អូស្ត្រាលីនឹងនាំចេញថាមពលអគ្គិសនីទៅសិង្ហបុរីតាមខ្សែកាបក្រោមបាតសមុទ្រប្រទេសអូស្ត្រាលីមានមហិច្ឆតានាំចេញថាមពលអគ្គិសនីរបស់ខ្លួនដើម្បីផ្គត់ផ្គង់ប្រទេសសិង្ហបុរីដោយតបភ្ជាប់ខ្សែកាបបង្កប់ក្រោមបាតសមុទ្រតាមរយៈគម្រោងមួយដែលមានឈ្មោះថាខ្សែកាបថាមពលពន្លឺព្រះអាទិត្យឬ The Sun Cable អូស្ត្រាលីនឹងសាងសង់រោងចក្រផលិតថាមពលអគ្គិសនីដើរដោយពន្លឺព្រះអាទិត្យទំហំ 15,000 ហិកតាអាចមានសមត្ថភាពផលិតបានថាមពលអគ្គិសនី 1,000 មេហ្គាវ៉ាត់នៅក្នុងរដ្ឋ Northern Territory ការផ្គត់ផ្គង់នៅប្រទេសសិង្ហបុរីធ្វើឡើងតាមរយៈបណ្ដាញខ្សែកាបបង្កប់ក្រោមបាតសមុទ្រដែលមានរយៈចម្ងាយ 3,800 គីឡូម៉ែត្រប្រទេសសិង្ហបុរីមានផ្ទៃដីសរុបចំនួន 5,221 គីឡូម៉ែត្រការ៉េបច្ចុប្បន្នកំពុងប្រើប្រាស់ថាមពលអគ្គិសនីដែលមានតម្លៃថ្លៃហើយក្នុងនោះ 95% ជាថាមពលដែលដំណើរការដោយចំហេអូស្ម័នធម្មជាតិនៅពេលគម្រោងរបស់អូស្ត្រាលីខាងលើដំណើរការវានឹងរួមចំណែកផ្គត់ផ្គង់ថាមពលអគ្គិសនីដល់សិង្ហបុរីប្រមាណ 20% នៃតម្រូវការថាមពលសរុបទូទាំងប្រទេសចំណែករោងចក្រក្នុងរដ្ឋ Northern Territory ក៏នឹងក្លាយជារោងចក្រថាមពលពន្លឺព្រះអាទិត្យធំជាងគេក្នុងពិភពលោកផងដែរបច្ចុប្បន្នគម្រោងនេះកំពុងស្ថិតនៅក្នុងដំណាក់កាលដំបូងនៃការរចនាហើយគេរំពឹងថានឹងបញ្ចប់នៅអំឡុងឆ្នាំ2027ដោយគ្រោងចំណាយថវិកាសរុប 20,000 លានដុល្លារក្រៅពីគម្រោងខាងលើអូស្ត្រាលីក៏កំពុងធ្វើការលើគម្រោងមជ្ឈមណ្ឌលថាមពលកកើតឡើងវិញសម្រាប់អាស៊ីឬហៅកាត់ថា AOEH ជាគម្រោងនាំចេញថាមពលមួយទៀតដែលរាប់បញ្ចូលទាំងថាមពលមានប្រភពពីពន្លឺព្រះអាទិត្យនិងពីកម្លាំងខ្យល់មជ្ឈមណ្ឌលថាមពលកកើតឡើងវិញសម្រាប់អាស៊ីនេះមានទំហំ 6,500 គីឡូម៉ែត្រការ៉េស្ថិតនៅទីក្រុង Earth Pilbara រដ្ឋ Western Australia និងផលិតថាមពលប្រមាណ 15,000 មេហ្គាវ៉ាត់សម្រាប់ប្រទេសជប៉ុននិងកូរ៉េខាងត្បូងចំណែកគម្រោងមួយទៀតស្ថិតនៅភាគខាងលិចប្រទេសអូស្ត្រាលីមានឈ្មោះថាគម្រោងថាមពលអ៊ីត្រូសែនក៏កើតឡើងវិញមូឈីសុននិងប្រើប្រាស់ថាមពលដែលផលិតដោយរោងចក្រដើរដោយកម្លាំងខ្យល់និងពន្លឺព្រះអាទិត្យដើម្បីបង្កើតឧស្ម័នអ៊ីត្រូសែនក្នុងទម្រង់ជារូបធាតុរាវសម្រាប់នាំចេញទៅកាន់ប្រទេសអាស៊ីបូព៌ាមួយចំនួនគម្រោងធំៗទាំងនេះនឹងជួយឲ្យប្រទេសអូស្ត្រាលីអាចទាញយកថាមពលកកើតឡើងវិញមកប្រើប្រាស់ក្នុងបរិវេណដ៏ច្រើនសន្ធឹកសន្ធាប់ហើយប្រែក្លាយពីប្រទេសនាំចេញប្រេងឥន្ធនៈច្រើនជាងគេលំដាប់ទី3ក្នុងពិភពលោកមកជាប្រទេសដែលនាំចេញថាមពលកកើតឡើងវិញនាំមកក្នុងលោកជំនួសវិញទោះយ៉ាងណាមានមនុស្សមួយចំនួនយល់ថាគម្រោងបង្កើតខ្សែកាបនាំថាមពលអគ្គិសនីឆ្លងកាត់បាតសមុទ្រនេះគឺជារឿងស្មុគស្មាញហើយมันអាចធ្វើទៅរួចឡើយប៉ុន្តែជាក់ស្ដែងការតបណ្ដាញអគ្គិសនីបង្កប់ក្រោមបាតសមុទ្របានដំណើរការរួចទៅហើយនៅប្រទេសមួយចំនួនក្នុងទ្វីបអឺរ៉ុបក្នុងការទាញយកថាមពលពីកម្លាំងខ្យល់បក់មកប្រើប្រាស់ដូច្នេះគម្រោងខ្សែកាបថាមពលព្រះអាទិត្យរបស់អូស្ត្រាលីនេះប្រកាសជាអាចធ្វើទៅរួចហើយនាំមកនៅថាមពលអគ្គិសនីដែលមានតម្លៃតែទាបនិងប៉ះពាល់បរិស្ថានកាន់តែតិច